សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ជាបន្តអាចារ្យពាវរីជាអ្នកមានបុគ្គលិកលក្ខណៈរបស់មហាបរិស3គឺ1មានអន្តរវេធំអាចលៀនមកបិទមកបាន2មានរោមពណ៌សទុនល្មីរួញដោះនៅត្រង់ចន្លោះចិញ្ចើម3មានរបស់កំបាំងនៅក្នុងស្រោមទាំងលោកជាអ្នករៀនចប់វិជ្ជាត្រៃវេតមកកាលបេតាស្លាប់ទៅហើយលោកក៏បានទទួលដំណែងជាបរោហិតជំនួសបេតាចំណែកសិស្សជាបរិវារ16,000នាក់បានមកកើតនៅក្នុងត្រកូលព្រាមក្នុងក្រុងសាវត្ថីដូចគ្នាចំណែកសិស្សច្បងទាំង16នាក់បានមកសិក្សាវិជ្ជាត្រៃវេតនៅក្នុងសំណាក់របស់អាចារ្យពាវរីសិស្ស16,000នាក់បានមកជាកូនសិស្សច្បងទាំង16នាក់នោះឯងកាលបើព្រះបាទបសេនាទីកសលស្ដេចសោយទីវង្គតទៅហើយប្រជាជននិងពួកអាមាត្យរាជបរិវារព្រមព្រៀងគ្នាអភិសេកព្រះបាទបសេនាទីកសលរាជកុមារឲ្យស្នងរាជជំនួសព្រះរាជបិតាដោយទ្រង់មានព្រះនាមថាព្រះបាទបសេនាទីកសលអាចារ្យពាវរីតែបានទទួលដំណែងជាបរោហិតកាលដែលព្រះបាទបសេនាទីកសលទ្រង់មានព្រះជន្មនៅឡើយដំណែងនោះក៏នៅដដែលដូចជាព្រះរាជបិតាទ្រង់គង់នៅដែរប៉ុន្តែព្រះបាទបសេនតិកោសលនៅវេក្មេងទ្រង់បានសិក្សាសិល្បៈក្នុងសំណាក់អាចារ្យពាវរីព្រាហ្មណ៍ក្រោយមកអាចារ្យពាវរីព្រាហ្មណ៍បានក្រាបបង្គំទូលជាមួយនឹងព្រះរាជាថាខ្ញុំព្រះអង្គមានបំណងនឹងបព្វជិយព្រះរាជាត្រាស់ហាមឃាត់ថាលោកអាចារ្យកាលបើលោករស់នៅក្នុងទីនេះក៏ដូចគ្នានឹងព្រះរាជបិតារបស់ខ្ញុំរស់នៅដែរសូមលោកអាចារ្យកុំចេញបព្វជិយឡើយអាចារ្យពាវរីព្រាហ្មណ៍ក្រាបបង្គំទូលថាបពិត្រមហារាជសូមព្រះអង្គកុំខាត់ខ្ញុំឡើយខ្ញុំព្រះអង្គតាំងចិត្តថានឹងចេញបព្វជិយហើយកាលបើព្រះបាទបសេនាទីកសលទ្រង់មិនអាចខាត់បានទើបត្រាស់ថាសូមលោកអាចារ្យបព្វជិយនៅក្នុងព្រះរាជឧទ្យានដើម្បីឲ្យខ្ញុំបានឃើញទាំងពេលព្រឹកនិងពេលល្ងាចផងចំណែកសិស្ស16នាក់ជាមួយនឹងសិស្ស16,000នាក់ក្រោយពីបព្វជិយហើយក៏សូមឲ្យស្នាក់នៅក្នុងព្រះរាជឧទ្យានដូចគ្នាដែរអាចារ្យពាវរីព្រាហ្មណ៍ជាមួយនឹងកូនសិស្សច្បង16នាក់ព្រមដោយសិស្សរបស់សិស្សច្បងទាំងអស់16,000នាក់កាលបព្វជិយជាតបហើយបានទៅស្នាក់អាស្រ័យនៅក្នុងព្រះរាជឧទ្យានតាមព្រះរាជបំណងរបស់ព្រះរាជាព្រះរាជាទ្រង់ទំនុកបំរុងដោយបច្ច័យ4និងស្ដេចយាងទៅរកទាំងពេលព្រឹកទាំងពេលល្ងាចនៅថ្ងៃមួយបណ្ដាសិស្សទាំងអស់បានប្រាប់ដល់អាចារ្យពាវរីព្រាហ្មណ៍ថាការរស់នៅចិត្តស្រុករមែងធ្វើឲ្យមានកង្វល់ច្រើនណាស់ពួកខ្ញុំនឹងនាំគ្នាទៅនៅក្នុងទីដែលប្រាសចាកមនុស្សអ៊ូអរកាលនៅក្នុងសេនាសនៈស្ងាត់រមែងជាប្រយោជន៍ដល់បព្វជិតទាំងឡាយអាចារ្យពាវរីព្រាហ្មណ៍ពោលថាល្អណាស់យើងនឹងទៅដែរហើយទើបផ្ទៃបង្គំលាព្រះបាទបសេនតិកោសលព្រះបាទបសេនតិកោសលទ្រង់ជ្រាបបានត្រាស់ហាមឃាត់រហូត3ដងប៉ុន្តែទ្រង់មិនអាចឃាត់បានក៏បានព្រះរាជទានទ្រព្យ200,000កហបណៈទាំងត្រាស់បញ្ជាប្រាប់ពួកអាមាត្យថាលោកអាចារ្យមានបំណងនឹងរស់នៅទីណាចូលពួកលោកកសាងអាស្រមថ្វាយក្នុងទីនោះអាចារ្យពាវរីជាមួយនឹងពួកកូនសិស្សទាំងអស់ដែលមានពួកអាមាត្យរងចាំទៅតាមជាមួយផងដែរបាននាំគ្នាចេញចាកឧត្តរជនបទគឺស្រុកក្រុងគឺខាងជើងបរិយអ្នកកសល
បានមកឈ្មោះទៅកាន់ទក្ខិណាជនបទស្រុកក្រុងទិសខាងត្បូងរហូតទៅដល់ក្បែរច្រាំងនៃស្ទឹងកូធាវេរីកាលបានឃើញបរិវេណច្រាំងនៃស្ទឹងកូធាវេរីជាទីដ៏សំរុំដល់បព្វជិតទើបប្រាប់ដល់ពួកអាមាត្យបានជ្រាបមួយទៀតទីស្ទឹងកូធាវេរីនេះសម័យមុនធ្លាប់ជាទីលំនៅរបស់តាបោះទាំងឡាយមានសារភាំងកៈតាបោះជាដើមស្ទឹងកូធាវេរីនោះបានបែកចេញជាពីរដៃមានកោះទូលំទូលាយប្រមាណ3យោជន៍នៅលើកោះសម្បូរទៅដោយដើមខ្វិតអាចារ្យពីវេរីយល់ឃើញថាជាទីដ៏សំរុំដល់សមណធម៌ទើបប្រាប់បំណងដល់ពួកអាមាត្យដែលព្រះបាទបសេនតិកុសលទ្រង់បញ្ជូនមកពួកអាមាត្យនាំគ្នាយកប្រាក់មួយសែនកហបណៈទៅថ្វាយដល់ព្រះបាទអសកៈដែលជាព្រះរាជាក្នុងដែននោះនិងមួយសែនទៀតថ្វាយដល់ព្រះបាទមូលកៈដែលជាព្រះរាជានៅក្នុងក្រុងមហេសតីក្នុងដែនមូលកៈដើម្បីសុំទិញដីក្នុងបរិវេណនោះទីកន្លែងដីនោះតាំងនៅព្រំដែនរបស់ព្រះរាជាទាំងពីរព្រះអង្គទ្រង់ព្រះរាជទានទីឲ្យមួយព្រះអង្គពីរយោជន៍រួមជាផ្ទៃដីទាំងអស់4យោជន៍ពួកអាមាត្យរៀបចំការកសាងអាស្រមឡើងនៅក្នុងផ្ទៃដីទាំងនោះហើយនាំយកទ្រព្យមួយចំនួនទៀតមកពីក្រុងសាវត្ថីដើម្បីយកមកប្រើប្រាស់ជាតម្លៃកសាងអាស្រមឲ្យជាទីគោចរក្រៀមនៃពួកតបទាំងនោះរឿងក្នុងវគ្គតទៅនេះក្រៅអំពីដែលមានប្រកាសនៅក្នុងអត្ថកថាបរមត្ថជោតិកានិងអត្ថកថាមនោរដ្ឋបុរណីនៅមានសេចក្តីពោលទុកក្នុងគម្ពីរខុទ្ទកនិកាយជលនិទេសនិងក្នុងគម្ពីរខុទ្ទកនិកាយសុតតិបាទនៃបរាយណវៈទៀតដូចមានសេចក្តីថាអាចារ្យពាវរីព្រាមព្រមដោយបរិវារបានអាស្រ័យនៅក្នុងស្រុកនោះជាទីគោចរភិក្ខាចារ្យនិងមានការត្រាច់ស្វែងរកផ្លែឈើមកចិញ្ចឹមជីវិតពួកអ្នកស្រុកទាំងនោះម្នាក់ៗមានការប្រកបការងារមានកសិកម្មជាដើមធ្វើឲ្យមានតម្លៃសួយសាអកកកាត់ឡើងពីអ្នកស្រុកមួយឆ្នាំមួយឆ្នាំប្រមាណ100,000កហបណៈពួកអ្នកស្រុកនាំគ្នាឡើងទូលថ្វាយដល់ព្រះបាទអសកៈប៉ុន្តែព្រះអង្គទ្រង់មិនទទួលត្រឡប់ត្រាស់បញ្ជាថាចូលពួកអ្នកនាំទៅជូនដល់អាចារ្យពីវរីព្រាមចុះពួកអ្នកស្រុកទាំងនោះក៏បានធ្វើតាមព្រះតម្រាស់របស់ព្រះរាជាកាលបើអាចារ្យពាវរីបានទទួលសួយសាអកនោះគ្រប់ចំនួនហើយលោកក៏មិនទុកដើម្បីប្រយោជន៍ខ្លួនឯងទេគឺទុកដើម្បីឲ្យទានជារៀងប្រចាំឆ្នាំរហូតធ្វើឲ្យដំណឹងនោះផ្សព្វផ្សាយទូទាំងចម្ពោះទ្វីបថាអាចារ្យពាវរីព្រាមបានធ្វើមហាយ៉ាញ់ដោយការឲ្យទានកាលបើអាចារ្យពាវរីព្រាមឲ្យទានរួចស្រេចក្នុងមួយឆ្នាំមួយឆ្នាំហើយបានចេញចាក់ស្រុកត្រឡប់ទៅកាន់អាស្រមការទៅដល់អាស្រមក៏ចូលទៅអង្គុយពិចារណាដល់ទានរបស់ខ្លួនសាចុះសាឡើងថាយើងបានឲ្យទានជាការល្អណាស់គ្រានោះមាននាងព្រាហ្មណីដែលជាភរិយារបស់ព្រាហ្មណ៍ចាស់ជរាម្នាក់ដែលកើតក្នុងត្រកូលវងរបស់តាជូជក់ដែលនៅក្នុងស្រុកទុនៈវិធក្រាមក្នុងដែនកលង្គរដ្ឋនាងបានជ្រាបដំណឹងការបរិច្ចាគទានរបស់អាចារ្យពាវរីព្រាហ្មណ៍ហើយទើបបានពោលជាមួយព្រាហ្មណ៍ដែលជាស្វាមីថាបានឮថាអាចារ្យពាវរីព្រាហ្មណ៍បានលះបង់ទ្រព្យបរិច្ចាគទានមួយឆ្នាំមួយឆ្នាំប្រមាណ100,000កហបណៈនៅក្បែរច្រាំងស្ទឹងកូធវេរីចូលលោកទៅសូមត្រឹមតែ500កហបណៈមកចុះព្រាហ្មណ៍ជរាដែលមានជើងពិការថ្មេញបាក់ទាំងមានសេរសាប្រឡាក់ធូលីដែលត្រូវនាងព្រាហ្មណីជាភរិយាក្មេងចិត្តអាក្រក់ពេលដែលប្តីមិននៅមានបរោះដតី
ពេលដែលនាងប្រាដូច្នោះហើយទើបធ្វើដំណើរទៅរហូតដល់ដើរពងជើងបានធ្វើដំណើរទៅដល់សំណាក់អាចារ្យពាវរីក្នុងពេលដែលអាចារ្យពាវរីព្រមបរិច្ចាគទានរួចជាស្រេចរៀបរយហើយតែកំពុងតែអង្គុយពិចារណាដល់ទានរបស់ខ្លួននៅនាមបណ្ណសាលានោះកាលបើអាចារ្យពាវរីបានប្រឡេកឃើញព្រមចាស់ជរាដើរចូលមកទើបអញ្ជើញឲ្យអង្គុយនឹងសួរដល់សេចក្តីសុខសប្បាយប៉ុន្តែព្រមជរានោះបានពោលថាខ្ញុំមកសូមទ្រព្យ500កហបណៈពីអ្នកអាចារ្យពាវរីព្រមបានប្រាប់ថាយើងបានឲ្យទានអស់ទៅហើយយើងមិនមានទ្រព្យឲ្យទៀតទេព្រមជរាបានពោលឡើងដោយការមិនពេញចិត្តថាប្រសិនបើលោកមិនឲ្យដល់ខ្ញុំទេសេរីសាររបស់លោកនឹងត្រូវបែកជា7ភាគក្រោយពីគេនិយាយបង្ខៃហើយទើបគិតធ្វើវិធីបញ្ឆោតឡើងដោយទៅប្រមូលយកអាចគោស្រស់ផ្កាឈើស្បូវជាដើមមករៀបចំលៀបផ្ទៃទ្វារអាស្រមរបស់អាចារ្យពាវរីព្រមដោយយកអាចគោស្រស់រួចផ្កាឈើក្រៅស្បូវហើយលើកជើងខាងឆ្វេងឡើងស្រោចដល់ទឹកក្នុងឃ្លោករួចស្រេចហើយថយចេញទៅឈរចម្ងាយប្រមាណ7ជំហានយកដៃស្ទាបក្នុងជើងរបស់ខ្លួនធ្វើជាឧបាយកលបញ្ឆោតថែមទាំងពោលថាប្រសិនបើអ្នកមិនមានទ្រព្យឲ្យជើងទេសេរីសាររបស់អ្នកនឹងត្រូវបែកជា7ភាគក្នុង7ថ្ងៃខាងមុខទៀតនេះអាចារ្យពាវរីបានឃើញពិធីនឹងស្ដាប់សម្ដីរបស់ព្រាហ្មណ៍ជរាហើយយល់ថាជាការពិតទើបកាត់ទុករហូតដល់សៅរ៍ម៉ោង7មានរាងកាយស្គមស្លេកស្លាំងព្រោះបរិភោគអាហារមិនបានក្នុងខណៈដែលពាវរីព្រាហ្មណ៍កាត់ទុកនោះចិត្តក៏មិនត្រេកអរក្នុងឈានក្នុងពេលនោះមានទេវតាមួយអង្គដែលអាស្រ័យនៅក្នុងអាស្រមរបស់អាចារ្យពាវរីព្រាហ្មណ៍នោះជាអ្នកមានបំណងល្អដោយឃើញការភ័យខ្លាចរបស់អាចារ្យពាវរីទើបចូលទៅរកហើយប្រាប់អាចារ្យពាវរីថាព្រាហ្មណ៍ជរានោះមិនស្គាល់ក្បាលប៉ុន្តែគេធ្វើឧបាយកលបញ្ឆោតដើម្បីត្រកាសទ្រពតែប៉ុណ្ណោះគេមិនស្គាល់អ្វីជាក្បាលទេធ្វើអ្វីដែលធ្វើឲ្យក្បាលបែកនោះក៏គេមិនដឹងដែរទើបអាចារ្យពាវរីសួរថាប្រសិនបើយ៉ាងនេះតើនរណាជាអ្នកដឹងក្នុងរឿងនេះសូមលោកប្រាប់ដល់ខ្ញុំផងចុះទេវតាតបថាសូមបែកខ្ញុំក៏មិនដឹងក្នុងរឿងដែលធ្វើឲ្យក្បាលបែកឬធ្លាក់ចុះនោះដែរដែលអាចនឹងទៅបាននោះមានតែព្រះភគវីព្រះអង្គមាននៅបញ្ញាចក្ខុចូលលោកទៅក្រាបបង្គំទូលសួរព្រះលោកនិយុចុះអាចារ្យពាវរីបានស្ដាប់ពាក្យថាព្រះពុទ្ធក៏មានចិត្តរីករាយសប្បាយឡើងបានសួរទេវតាថាព្រះជនស្រីទ្រង់គង់នៅក្នុងទីណាទេវតាក៏ប្រាប់ថាព្រះអង្គទ្រង់គង់នៅក្នុងក្រុងសាវត្ថីអាចារ្យពាវរីបានហៅទៅបោះទាំងឡាយដែលជាគុណសិស្សមកថាចូលអ្នកទាំងអស់គ្នាស្ដាប់សម្ដីខ្ញុំការប្រកាសឡើងក្នុងលោករបស់អ្នករកបានដោយកម្រថ្ងៃនេះយើងបានជ្រាបហើយថាលោកអ្នកនោះព្រះនាមថាព្រះពុទ្ធចូលអ្នកប្រញាប់ទៅកាន់ក្រុងសាវត្ថីទៅមើលព្រះអង្គជាគ្រូនៃទេវតានិងមនុស្សទាំងឡាយពួកគុតសសួរថាបបិទ្ធលោកអាចារ្យធ្វើយ៉ាងណាទើបអាចដឹងបានថាជាព្រះពុទ្ធសូមលោកអាចារ្យប្រាប់ចំណុចពិសេសដល់ខ្ញុំផងចុះពាវរីព្រាហ្មណ៍ក៏ប្រាប់ថាជាអ្នកប្រកបមហាពុរិសលក្ខណៈ32ប្រការបុគ្គលនោះរមែងមានគតិ2តែប៉ុណ្ណោះគឺ1ប្រសិនបាននៅគ្រប់គ្រងផ្ទះនៅបានជាស្ដេចចក្រពត្តិមានមហាសមុទ្រទាំង4ជាព្រំដែនទាំងគ្រប់គ្រងដែនដីប្រកបដោយធម៌ថែមទាំងគ្មានការប្រាអញ្ញានិងសាស្ត្រាឡើយ2ប្រសិនបើបុគ្គលនោះចេញទៅបព្វជានឹងបានសម្រេចជាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងដោយប្រពៃជាសាស្តាឯកក្នុងលោកកាលបើអ្នកទាំងឡាយបានជួបហើយចូលនឹកដល់លក្ខណៈពិសេសយ៉ាងនេះហើយទូលសួរដល់ជាតិត្រកូលរួចស្រេចហើយក
គប្បីសួរបញ្ហារបស់យើងផងថាអ្វីជាក្បាលមានខ្វះអ្វីដែលធ្វើឲ្យបែកក្បាលឬធ្លាក់ចុះមានលោកដែលជាកូនសិស្សរបស់អាចារ្យពាវរិទ្ធព្រៀងទាំង16អ្នកនោះជាអ្នកបានសន្សំបុណ្យកុសលបារមីរួចមកហើយគ្រប់គ្រប់គ្នាមានលោកសិស្សច្បងទាំង16អ្នកដែលត្រួតត្រងនៅជាដានិងបណ្ដប់ស្បែកខ្លាបានស្ដាប់ពាក្យរបស់ពាវរិទ្ធព្រៀងហើយប្រងគ្នាក្រៅសំពះនេះអាចារ្យធ្វើប្រតិសិនគឺដើរវិលជុំវិញខាងស្ដាំអាចារ្យពាវរិទ្ធព្រៀងដោយសេចក្ដីគោរពហើយទៅនាំគ្នាចេញធ្វើដំណើរបែរមុខឆ្ពោះទៅតាមផ្លូវទិសឧត្តរមុនចេញដំណើរបណ្ដាសិស្សរបស់អាចារ្យពាវរិទ្ធដែលបួសជាតបោះឬដែលហៅថាចដិលនោះមានទាំងអស់ 16,000 នាក់បានសម្រេចចិត្តនឹងទៅរកព្រះបរមសាស្តារួមសិស្សច្បង16នាក់ក្នុងម្នាក់ម្នាក់មានបរិវារ 1,000 នាក់បាននាំគ្នាធ្វើដំណើរចេញទៅក្នុងពេលដែលពួកអាមាត្យមនុស្សកំពុងធ្វើដំណើរទៅនោះមានគេសួរថាលោកម្ចាស់ទាំងឡាយនាំគ្នាទៅណាពួកយើងនាំគ្នាទៅទូលសួរបញ្ហាចំពោះព្រះវិចិត្រមីមានការពោលតបយ៉ាងនេះទៅតាមផ្លូវរហូតច្រើនរយជួយទៀតផងកាលបើសិស្សច្បង16នាក់ដែលជាកូនសិស្សរបស់ពាវរិទ្ធព្រៀមព្រមដោយមានលោកជាបរិវារ 16,000 នាក់បានរួមដំណើរទៅដើម្បីចូលគាល់ព្រះសម្ពុទ្ធក្នុងពេលនោះព្រះភគវីទ្រង់ជ្រាបជាមុនថាពួកមេនុកទាំងនោះនឹងនាំគ្នាមកក្នុងទីនេះប៉ុន្តែថាឥន្ទ្រីរបស់ពួកគេនៅមិនទាន់ចាស់ខ្លាទាំងទីនេះក៏មិនជាទីសប្បាយដល់ពួកគេចំណែកបាសាណកចេតីក្នុងដែនមគធៈទើបជាទីសប្បាយដល់ពួកគេកាលបើតថាគតសម្ដែងធម៌ក្នុងទីនោះការបានសម្រេចមគ្គផលនឹងមានដល់មហាជនបើតថាគតធ្វើដំណើរឆ្លងកាត់ក្រុងទាំងពួងទៅនឹងមានមហាជនធ្វើដំណើរទៅតាមជាច្រើនទ្រង់ពិចារណាឃើញដូច្នេះហើយទើបប្រងដោយភិក្ខុសង្ឃស្ដេចចេញចាកក្រុងសាវត្ថីទ្រង់បែរព្រះភ័ក្ត្រឆ្ពោះទៅកាន់ក្រុងរាជគ្រឹះចំណែកសិស្សទាំងឡាយរបស់អាចារ្យពាវរិទ្ធព្រៀមការធ្វើដំណើរទៅដល់ក្រុងសាវត្ថីហើយទើបនាំគ្នាចូលទៅកាន់វិហារដើម្បីស្វែងរកព្រះពុទ្ធតើព្រះអង្គទ្រង់គង់ប្រថាប់ក្នុងទីណាប៉ុន្តែបានជួបតែស្នាមព្រះបាទប៉ុណ្ណោះទើបពិចារណាមើលថាធម្មតាស្នាមបាត់ជើងរបស់បុគ្គលអ្នកមានរាគៈរមែងផតកណ្ដាលបាត់ជើងស្នាមបាត់ជើងនៃបុគ្គលអ្នកមានទោសៈរមែងធន់ខាងចុងម្រាមជើងស្នាមបាត់ជើងនៃបុគ្គលអ្នកមានមោហៈរមែងធន់ត្រង់កែងជើងចំណែកស្នាមជើងនេះជាស្នាមជើងរបស់បុគ្គលអ្នកមិនមានកិលេសគឺរាគៈទោសៈមោហៈអ្នកនេះប្រកាសជាព្រះសព្ទយុពុទ្ធទ្រង់ត្រាស់ដឹងលើធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឯងយ៉ាងពិតប្រាកដកាលព្រះពុទ្ធស្ដេចនិមន្តឆ្លងកាត់ក្រុងផ្សេងផ្សេងមានក្រុងសេតាភ្យៈនិងក្រុងកបិលផ្ោះជាដើមទៅដល់លំដាប់មានមហាជនធ្វើដំណើរទៅតាមជាច្រើនរហូតទៅដល់បាសាណកចេតីព្រះអង្គក៏យាងចូលទៅគង់ប្រថាប់ក្នុងមហាមណ្ឌលដែលសកទេវរាជទ្រង់និមិត្តថ្វាយត្រង់កន្លែងបាសាណកចេតីនោះបាសាណកចេតីកាលពីមុនជាទេវស្ថានគឺជាទីតាំងនៃពួកទេពិរៈដែលតាំងនៅខាងលើផ្ទាំងសិលាដុតធំប៉ុន្តែសម័យដែលព្រះវិចិត្រមារទ្រង់ត្រាស់ដឹងក្នុងលោកហើយទីនោះក្លាយជាវិហារនិងមានឈ្មោះតាមនាមដើមថាបាសាណកចេតីពួកមេនុកទាំងអស់បានដឹងថាព្រះអង្គទ្រង់គង់នៅក្នុងបាសាណកចេតីទើបនាំគ្នាធ្វើដំណើរឆ្លងកាត់ក្រុងផ្សេងផ្សេងទៅទៀតគឺក្រុងមេហេសតីជាក្រុងដំបូងហើយទៅដល់ក្រុងឧជិនីក្នុងក្រុងកូនេធៈក្នុងក្រុងវេទិសៈ
ក្រុងកោសម្ពីក្រុងសាកេតក្រុងសាវត្ថីក្រុងសេតភ្យៈក្រុងកបិលពស្ត្រក្រុងកុសិនារាក្រុងបាវាក្រុងភោគៈក្រុងវេសាលីក្រុងមគធៈទើបទៅដល់ក្រុងបាសនកចេតីដែលជាទីគួរត្រេកអររីករាយពួកមាណពទាំងនោះម្នាក់ម្នាក់នាំគ្នាប្រញាប់ប្រញាល់ចូលទៅរកបាសនកចេតីដោយសេចក្តីត្រេកអរយ៉ាងក្រៃលែងដោយបុគ្គលកំពុងស្រេកទឹកបានជួបនៅទឹកដ៏ថ្លាត្រជាក់មានសេចក្តីត្រេកអរឬដោយបុគ្គលដែលកំពុងធ្វើដំណើរផ្លូវឆ្ងាយក្តៅហែងបានចូលទៅសម្រាកកាយក្រោមម្លប់ដ៏ត្រជាក់ដូច្នេះជាដើមក្នុងពេលដែលពួកមេនុបទាំងនោះបានទៅដល់បាសនកចេតីហើយពេលនោះព្រះសយ៉ាងភូទ្រង់បរិបូរដោយគុណរាប់ប្រមាណមិនបានមានភិក្ខុសង្ឃគង់ចាំរោមព័ទ្ធជុំវិញព្រះអង្គកំពុងតែសំដែងធម៌ដល់ភិក្ខុទាំងឡាយដោយអាការៈដ៏អង់អាចដូចគ្នានៅរាជសីដែលបន្លឺសំឡេងនៅក្នុងព្រៃដូចឆ្នាំដែរអចិត្តមេនុបដែលជាប្រធានរួមដោយប្រធាន15នាក់ទៀតដែលមានមោឃរិជមេនុបម្នាក់ដែរនៅក្នុងចំណោមនោះបាននាំបរិវារទាំងអស់ចូលទៅគាល់ព្រះលោកនេជួនៅត្រង់ផ្ទះសិលាបាសានកចេតីកាលក្រឡេកឃើញភាពសម្បូរដោយមហាពុរិស័កលក្ខណៈនៃព្រះសរីរៈរបស់ព្រះមានប្រធាទ្រង់មានព្រះរស្មីដូចដួងនៃព្រះអាទិត្យដែលប្រសច្ចពពកបាំងឬដោយព្រះច័ន្ទក្នុងខែ15កើតធ្វើឲ្យប្រកាសក្នុងចិត្តថាអ្នកនេះជាព្រះសម្មាសម្ពុទ្ធយ៉ាងពិតប្រាកដទើបមានចិត្តត្រេកអររីករាយនឹងសួរបញ្ហាឡើងដោយចិត្តតាមដែលពាវរីព្រាមព្រៀនប្រដៅមកក្នុងថ្ងៃនេះមានមហាជនជាច្រើនមករួមប្រជុំគ្នានៅត្រង់បាសានកចេតីដែលមានទីប្រមាណ12យោជន៍ដែលមានមោឃរិជាមេនុដែលនៅក្នុងចំណោមប្រធាន16អ្នកនោះដែរលោកជាអ្នកមានភាពរឹងត្អឹងដោយមានអ្នកគឺប្រកាន់ខ្លួនថាយើងជាបណ្ឌិតជាអ្នកប្រសើរជាងអន្តេវាសិកទាំងពួងមោឃរិទ្ធនេះឧបនិស្ស័យនៅមិនទាន់ចាក់ខ្លាលោកមានបំណងនឹងសួរបញ្ហាមុនគេតែពិចារណាឃើញថាអចិត្តមេនុបជាសិស្សច្បងនិងជាប្រធានគណៈផងជាការមិនសមរម្យទេនឹកអៀនខ្មាស់ចំពោះអចិត្តមេនុបទើបមិនក្រាបបង្គំទូលសួរបញ្ហាមុនគេសុខចិត្តព្រមឲ្យអចិត្តមេនុបសួរមុនចប់ហើយលោកមានបំណងនឹងទូលសួរបញ្ហាបន្ទាប់អំពីអចិត្តមេនុបមកក្នុងពេលដែលព្រះអង្គទ្រង់ព្យាករបញ្ហាអចិត្តមេនុបចប់ហើយប៉ុន្តែខណៈដែលមុខរិជ្ជមេនុបតាមចិត្តទូលសួរបញ្ហានោះព្រះភគវាទ្រង់ព្រះរិទ្ធាតថាគតគួរទម្លាក់មេនះរបស់គេជាមុនសិនទើបទ្រង់ត្រាស់ហៅថាណែមុខរិជ្ជចូលអ្នកឈប់សិនរងចាំឲ្យមេនុបដតេសួរសិនមុខរិជ្ជគេអង្គុយនៅស្ងៀមបើកឱកាសឲ្យដល់ពួកមេនុបដតេក្រាបបង្គំទូលសួរមុនកាលបើមេនុបដតេក្រាបបង្គំទូលសួរតាមលំដាប់ដល់លេខរៀងទី8ចប់ហើយមោឃរិយដែលជាលេខរៀងទី9បានក្រោកឡើងប៉ុន្តែព្រះបរមសត្តដាទ្រង់ត្រាស់ហានទៀតមោឃរិយអ្នកចូលអង្គុយស្ងៀមសិនចុះដោយគេគិតថាឥឡូវនេះដល់លេខរៀងយើងទី9ត្រូវរងចាំឲ្យមេនុបដតេក្រាបទូលសួររហូតដល់លេខរៀងទី14ចប់ហើយមកដល់លេខរៀងទី15កាលដែលព្រះសម្ពុទ្ធទ្រង់ជ្រាបថាមោឃរិយមានញាណចាស់ខ្លាហើយទើបទ្រង់អនុញ្ញាតឲ្យសួរបញ្ហាមោឃរិយបានក្រាបទូលសួរបញ្ហាថាបបិទ្ធព្រះអង្គជាសកៈព្រះអង្គមាននៅពុទ្ធចក្ខុខ្ញុំព្រះអង្គបានក្រាបបង្គំទូលសួរពីរដងមកហើយប៉ុន្តែព្រះអង្គមិនព្រមអនុញ្ញាតឲ្យទេនេះជាវិរៈទី15ខ្ញុំព្រះអង្គសូមក្រាបបង្គំទូលសួរបញ្ហាដូចតទៅនេះថា
បើព្រះសុគតសាស្តាតើបុគ្គលពិចារណាឃើញដូចម្តេចទើបមច្ចរាជរកមើលមិនឃើញព្រះចិនត្រៃទ្រង់ជាកតថាមនាលមុខរាជចូលអ្នកមានស្មារតីគ្រប់កាលសម្លឹងឃើញលោកដោយសភាពជារបស់សូនព្រោះបុគ្គលដកអត្តានុទិដ្ឋិចេញទើបឆ្លងផុតចាកមច្ចុបុគ្គលសម្លឹងឃើញលោកយ៉ាងនេះទើបមច្ចរាជរកមិនឃើញសូមអធិប្បាយតាមនេះទេពាក្យដែលមុខរាជបានពោលថាសក្កៈសម្ដៅដល់ព្រះមានព្រះភាកទ្រង់ចេញចាក់សក្កៈត្រកូលដើម្បីសាងភ្នួឬសម្ដៅដល់ការដែលព្រះអង្គទ្រង់មាននៅអរិយទ្រព្យនៃមួយវិញទៀតសម្ដៅដល់ទ្រង់អង្គអាចញាំងលទ្ធិព្រះខាឲ្យកាត់ឡើងក្នុងសន្តានរបស់ពួកមហាជនដទៃចំណែកពាក្យថាព្រះអង្គមាននៅពុទ្ធចក្ខុនោះគឺព្រះសម្ពុទ្ធទ្រង់មាននៅពុទ្ធចក្ខុ5ប្រការគឺ1មង្សចក្ខុ2ទិបចក្ខុ3បញ្ញាចក្ខុ4ពុទ្ធចក្ខុ5សមន្តចក្ខុមង្សចក្ខុរបស់ព្រះលោកនាថមាន5ពណ៌គឺ1ខៀវ2លឿង3ក្រហម4ខ្មៅ5សទិបចក្ខុរបស់ព្រះសយ៉ាងភូបរិសុទ្ធក្រៃលែងជាងចក្ខុមនុស្សធម្មតាទ្រង់អាចមើលឃើញសត្វលោកទាំងពួងបានទាំងសេចក្តីស្លាប់ឬកើតអាក្រក់ឬល្អថោកទាបឬប្រណិតដែលមានគតិល្អឬមិនល្អនឹងត្រូវបានទទួលផលកម្មផ្សេងៗគ្រប់ចំពោះបានបញ្ញាចក្ខុគឺព្រះអង្គទ្រង់មានបញ្ញាច្រើនមានបញ្ញាក្រាស់ទ្រង់ដឹងទាន់នៅធម៌ទាំងពួងដែលជាអតីតអនាគតបច្ចុប្បន្នមិនមានអ្នកណាប្រៀបផ្ទឹមបានទ្រង់ជាអ្នកចង្អុលប្រាប់ផ្លូវដល់បុគ្គលដែលវង្វេងផ្លូវពុទ្ធចក្ខុគឺការព្រះអង្គទ្រង់ទតមើលសត្វលោកដោយពុទ្ធចក្ខុទ្រង់បានឃើញសត្វលោកទាំងឡាយមានធូលីតិចឬច្រើនមានឥន្ទ្រីយ៍ចាស់ខ្លាឬទន់ខ្សោយល្អឬអាក្រក់ជាអ្នកត្រាស់ដឹងបានងាយឬលំបាកដោយបុគ្គលឈរនៅលើកំពូលភ្នំរមែងមើលឃើញពួកមហាជនដែលនៅខាងក្រោមយ៉ាងណាព្រះជាអ្នកស្រីទ្រង់មើលឃើញសត្វលោកក៏ដូច្នោះដែរសមន្តចក្ខុរបស់ព្រះមានព្រះភាកបានដល់ទ្រង់មើលដោយជុំវិញសម្ដៅដល់សព្វញ្ញុតញ្ញាណគឺទ្រង់ដឹងសព្វគ្រប់ក្នុងពាក្យថាលោកនេះបានដល់មនុស្សលោកចំណែកលោកដតេវាលែងមនុស្សចេញហើយក្រៅអំពីនេះហៅថាលោកដតេពាក្យថាលោកសម្ដៅដល់សភាពដែលមានកបៃធ្លាយពាក្យថាមិនដឹងការយល់របស់ព្រះអង្គគឺមិនដឹងថាព្រះអង្គទ្រង់យល់យ៉ាងណាមានសេចក្តីពេញចិត្តយ៉ាងណាមានលក្ខិយ៉ាងណាមានអារម្មណ៍យ៉ាងណាមានបំណងយ៉ាងណាសេចក្តីដែលព្រះភគវាទ្រង់ត្រាស់ថាចូលពិចារណាឃើញលោកនេះថាជារបស់សំសូនទៅទេនោះគឺបុគ្គលរមែងមិនមានអំណាចអ្វីក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណសំដោយព្រះពុទ្ធតម្រាស់ថាមនាលភិក្ខុទាំងឡាយរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាអនត្តាគឺមិនមែនតួខ្លួនព្រោះបើរូបជាដើមជាអត្តាបុគ្គលក៏អាចបង្កប់បានតាមចិត្តថារូបវេទនាសញ្ញាសង្ខារវិញ្ញាណរបស់យើងចូលជាយ៉ាងនេះកុំជាយ៉ាងនោះប៉ុន្តែព្រោះវត្ថុទាំងនេះជាអនត្តាទើបមានជំងឺកើតឡើងបុគ្គលទើបបង្កប់មិនបានតាមការពេញចិត្តពាក្យថាចូលអ្នកមានសតិសកលគឺឲ្យមានសតិនៅក្នុងសតិប្បដ្ឋាន4មានការពិចារណាកាយវេទនាចិត្តធម៌ឬបានដល់ការរលឹកចំពោះព្រះពុទ្ធជាម្ចាស់ព្រះធម៌ព្រះសង្ឃសិលទានគុណធម៌របស់ទេវតាខ្យល់ដកដង្ហើមចេញចូលនឹងការរលឹកដល់សេចក្តីស្លាប់ពាក្យថាចូលដកសកាយតិទ្ធិបានដល់ការឃើញថាខ្លួនរបស់យើង20ប្រការព
ពាក្យថាដកនោះគឺលះចោលកំចាត់ចោលធ្វើឲ្យអស់ទៅធ្វើមិនឲ្យមាននៅក្នុងពេលទីបំផុតនៃការដោះស្រាយបញ្ហាមោឃរាជព្រមទាំងចក្រដល1000នាក់ដែលជាបរិវាររបស់លោកបានសម្រេចព្រះអរហត្តផលមុនឧបសម្បទានិងចក្រដល់ទាំងនោះអស់អសវៈកិលេសវាតែពេញកិច្ចមាននោះដែលរវល់តែគិតដល់អាចារ្យពាវរិទ្ធព្រាមទើបបានត្រឹមតែព្រះអនាគាមីប៉ុណ្ណោះមាននោះទាំង16នាក់ព្រមទាំងបរិវារទូលសូមឧបសម្បទាព្រះអង្គអនុញ្ញាតដល់ភិក្ខុអេហិភិក្ខុចំណែកពេញកិច្ចទេក្រាបទូលលាព្រះមានព្រះភិក្ខុជាម្ចាស់ត្រឡប់ទៅប្រាប់ដំណឹងដល់អាចារ្យពាវរិទ្ធព្រាមហើយសម្ដែងធម៌ដល់ស្រាយបញ្ហា16ខឲ្យស្ដាប់ជួយឲ្យពាវរិទ្ធបានសម្ដែងធម៌មេធិសម័យឆ្នាក់សិក្ខាភូមិចំណែកមោឃរាជិទ្ធេនោះចាប់ពីបានជាព្រះអរហន្តនិងឧបសម្បទារួចហើយតែត្រីអរនិងជីវរសាមង3ប្រការគឺសំពុតសាមង1អំបត់ដេសំពុតសាមង1ទឹកជ្រលក់សាមង1ខាងក្រោយមកព្រះមានព្រះភិក្ខុទ្រង់តែងតាំងមោឃរាជិទ្ធេក្នុងតំណែងអេតតគៈថាជាកំពូលជាភិក្ខុទាំងឡាយអ្នកត្រួតត្រងជីវរសាមង6ក្រោយមកទៀតព្រះមោឃរាជិទ្ធេក៏កើតរូបឃ្លងដោយពពកម្មរបស់លោកក៏គិតថារូបនេះធ្វើឲ្យសេនាសនៈខូចទៅទើបយកចម្បាំងមកក្រាសិនថ្ងៃមួយលោកបានចូលទៅគាល់ព្រះមានព្រះភិក្ខុព្រះអង្គក៏ទ្រង់ត្រាស់ព្រះគាថាដូចមានសេចក្តីថាមនាលមោឃរាជជាអ្នកមានសម្បល់អាក្រក់តែមានចិត្តល្អអ្នកជាភិក្ខុមានចិត្តតម្កល់មមរឿយរឿយអស់រាត្រីទាំងឡាយក្នុងកាលត្រជាក់ប្រកបដោយហេមន្តរដូវតើអ្នកនឹងធ្វើដោយប្រការដូចម្តេចមោឃរាជិទ្ធេក្រាបទូលថាខ្ញុំព្រះអង្គបានលើកដូចនេះថាដែលមគ្គតិទាំងមូលជាដែលមានសន្ទុំបរិបូរពួកវិខុដតេមានការរស់នៅជាសុខដោយកំរើននឹងគ្រឿងស្លៀកដណ្ដប់ដ៏ល្អយ៉ាងណាខ្ញុំព្រះអង្គក្រាលបិទបាំងស្លឹកឈើសម្រាប់នៃការដេកយ៉ាងនោះដែរមោឃរាជិទ្ធេត្រួតត្រងសម្ពុតជីវរចាស់នេះនាំឲ្យមហាជនដែលមិនទាន់ជាឆ្លាឲ្យជ្រះថ្លាឡើងព្រោះក្នុងសម័យនោះពួកមនុស្សនិយមបកគលក្នុងលក្ខណៈផ្សេងផ្សេងគ្នាដូច្នេះហើយទើបអត្ថកថាគម្ពីរធម្មបទក្នុងរឿងព្រះនាងរូបនន្ទាធរីនិងគម្ពីរអង្គុត្តរនិកាយចតុកនិបាតក្នុងរូបសូត្រសម្ដែងថាបកគលពួកខ្លះលោកហៅថារូបមានិកាគឺអ្នកនិយមប្រកាន់ប្រមាណក្នុងរូបគឺពេញចិត្តក្នុងការមើលការឃើញបកគលចម្ពុះនេះបានឃើញការបង្ហាញអរិយបទផ្សេងផ្សេងដែលជាប់ដោយធ្វើពិធីដោយមានការហាយព្រះពុទ្ធរូបធ្វើសក្ការៈបូជាព្រះពុទ្ធបដិមាព្រះចេតិយនិងការសម្ដែងរឿងព្រះសម្មាសម្ពុទ្ធទ្រង់ចុះចាកស្ថានតាវត្តិក្ដីការសម្ដែងអិរិយាបថព្រះសង្ឃធ្វើសង្គីយនាក្ដីជាឧបាយដឹកនាំទើបជាឧបាយដឹកនាំជនពួកនេះឲ្យជ្រះថ្លាបុគ្គលខ្លះទៀតលោកហៅថាខោសពមេនិកាបានដល់អ្នកនិយមប្រកាន់ក្នុងសំឡេងគឺពេញចិត្តស្ដាប់សំឡេងជនចម្ពុះនេះបានស្ដាប់ព្រះធម្មកថាដែលមានសម្លេងពីរោះរមែងជ្រះថ្លាដោយងាយការសូត្រដោយទំនោរដោយបទសារផាញ់ក្តីការទេសនាដោយទំនោរដោយទេសនាមហាជាតិក្តីការធ្វើការបូជានិងឧបសម្បទាជាដើមដែលមានភ្លេងពិណពាទ្យប្រគំក៏ញ៉ាំងជនចម្ពុះនេះឲ្យជ្រះថ្លាមានអ្នកខ្លះទៀតលោកហៅថាខូឡាបមេនិកាបានដល់អ្នកនិយមប្រកាន់ប្រមាណក្នុងរបស់សាមងគឺពេញចិត្តមនុស្សប្រព្រឹត្តកខ្វក់សាមងការប្រព្រឹត្តសម្ពុតចាស់ក្រំគ្រាជាការប្រព្រឹត្តរបស់ភិក្ខុអ្នកប្រព្រឹត្តល្អរមែងជាទីជ្រះថ្លារបស់ជនពួកនេះ
ម្យ៉ាងទៀតបុគ្គលអ្នកប្រព្រឹត្តខុសផ្សេងផ្សេងសូម្បីវិកលចរិតមនុស្សទាំងឡាយតែងនាំគ្នាទៅមើលគោរពរាប់អានមានបុគ្គលខ្លះទៀតលោកហៅថាធម្មបមេនិកាបានដល់អ្នកនិយមប្រកាន់ប្រមាណក្នុងធម៌គឺពេញចិត្តចំពោះខបរិបត្តិជូនពួកនេះបានឃើញភិក្ខុដែលតាំងនៅក្នុងសង្វរៈមានមារយាទរៀបរយនិងស្ដាប់ធម៌ដោយធម្មកថាសំដែងទើបជាខ្លាដោយព្រះសារីបុត្រឃើញព្រះអសិជិហើយបានស្ដាប់ធម៌ក៏មានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដូច្នេះការបានពិចារណាដល់ការប្រព្រឹត្តល្អរបស់មោឃរាជដែលត្រួតត្រងសម្ពុតជីវរសាមងក៏ព្រមទទួលការរាប់អានគោរពបដិបត្តិតាមអវាទរបស់លោកទើបជាអ្នកបានទទួលតំណែងអេតតកៈថាជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងត្រួតត្រងជីវរសាមងជីវប្រវត្តិរបស់ព្រះមោឃរាជចិត្តេចំសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាមអនុមោទនា